ល់នឹងយើងនឹងព្រាត់គ្នាគ្រានេះឆ្ងាយលើកស្ដាយគ្មានសង្ឃឹមទេមិនដឹងពេលណាបានជួបជួបសួរមីអមេកាំបុកពេលឲ្យប្រាប់គ្នាចិត្តនៅនឹកស្ងួនលៀតអំពីក្លំខ្លួនអាឡ័យក្រៃនីអរីកាលយើងនៅគូថាវរីចលនីទីខ្សាច់ពុកផោអើតកថ្លាជួនជួនវាយោត្រចាក់ពេកសលបកត្រូវស្លឹកស្រលសូសាប់ខ្យល់ខ្វល់ចិនដាចិនដា